អត់ចេញទាំងអស់ហ្នឹងអត់ចេញអស់គ្រាប់តាចេញគ្រាប់ទៅវាដាច់តាលើលើហ្នឹងហ្នឹងអូមកវិញភាសាក្រត់ខ្លាំងអញ្ចឹងថ្នមអញ្ចឹងដល់តែពេលអញ្ចឹងស្នាមពេញតែមុខកាញ់ញ៉ៃទៅដល់ចេញឈាមណាអត់អស់ទៀតញ៉ៃចេញឈាមបានវាយើងដាច់ថាលើចេញឈាមបើកាត់ថាវាអស់ទេសំខាន់ក្របវានៅខាងក្នុងណាមុនឡៅនោះឈឺឈឺណាអ្នកលោកក៏មកបងប្អូនឯងពងចូលយូរមើលចាស្អីស្អាតម្នាក់នេះគឺគាត់តាំងពីប្រើទឹកថ្នាំមកគាត់មិនញិចមុនបានតែម្ដងគត់ឥឡូវខ្ញុំសុំលើកនិយាយពីគាត់បន្តិចដើម្បីវាជាបទពិសោធន៍សម្រាប់អ្នកក្រោយក្រោយទី1គាត់ប្រើទឹកថ្នាំហ្នឹងនឹងជិតមួយខែហើយប៉ុន្តែមិនញិចមុនតែម្ដងគត់គាត់ខ្លាចឈឺគាត់ញិចតែខ្លួនឯងហើយគាត់ញិចបន្តិចបន្តិចអត់សែងញិចទេចូលទួនតិចណាហើយញ៉ៃតន្ទីងតិចដល់តែពេលហើយគាត់ថាខ្លាចស្នាមដល់តែទៅមើលមុនតែគាត់ញ៉ៃវិញគឺដាច់តែក្បាលលើលើចាសាសនាដៃគាត់ធ្វើគឺថាធ្វើឲ្យឃើញស្នាដៃតែម្ដងឥឡូវហ្នឹងដោយសារតែគាត់មកគាត់ប្រើយូរជាងគេហើយគាត់នេះអញ្ចឹងក៏ខ្ញុំបានហៅឲ្យគាត់ថាបើសិនជាអាចណាអូនមកកន្លែងបងឲ្យបងមើលមុខមានអីមុនឡើងពេញមុខហើយគាត់ថាគាត់យកតិចតិចឈឺពេកញ៉ៃតែលេលេអត់ទស្សកលកំហុសខ្លួនឯងអត់លើនឹងព្រោះហ៊ានញ៉ៃហ៎កំហុសយើងត្រង់ថាយើងខ្លាចឈឺតែរឿងខ្លាចឈឺអ្នកណាក៏ខ្លាចដែរអូនតែសំខាន់ពេលដែលអូនខ្លាចឈឺហើយវាបន្តការឈឺនឹងទៀតអត់បើសិនជាឈឺម្ដងហើយបាក់អូនជ្រើសយកផ្លូវណាវាជាផ្លូវរបស់អូនជ្រើសទៅឥឡូវដោយសារអូនគាត់ជ្រើសរើសអាឈឺម្ដងហើយបាត់បានមកនេះឥឡូវមកហើយបងប្អូនចាគេមុខលឹងអលួយអស់ហើយគេចង់ស្អាតអស់ហើយឲ្យយើងនៅយូរគេលឹងដល់ទីអស់ឥឡូវហើយចាញ់ហើយចានេះដោយសារតែគាត់ខ្លាចឈឺហើយគាត់ញិចបន្តិចបន្តិចលើមុខដើម្បីគាត់ខ្លាចស្នាមខ្លាចអីអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះមិនវាយប្រហារផ្លូវចិត្តរបស់អូនស្រីម្នាក់ដែលស្អីស្អាតគេហ្នឹងទេតែខ្ញុំចង់ប្រាប់ទៅអតិថិជនដែលគាត់ប្រើប្រាស់សេវាកម្មអូន B Queen ជាបាល់ស្បែកមុខហើយគាត់ខ្លាចឈឺចាតែប៉ិតខ្លាចឈឺវាអ្នកណាក៏ខ្លាចដែរទីកាលនេះក៏ខ្លាចដែរអត់ទាំងឈឺផងក៏ខ្លាចដែរឃើញតែគេនឹងឈាមឡាមឡាមហ្នឹងខ្លាចដែរហ្នឹងប៉ុន្តែអ្វីដែលសំខាន់អាឈាមទាំងអស់ដែលចេញមកហ្នឹងគឺជាឈាមមេរោគឈាមខ្ទុះអញ្ចឹងបើសិនយើងអត់យកចេញមកទេគឺវាអត់មានអីខុសពីអ្នកកើតទឹកនោមផ្អែមហើយត្រូវកាត់ជើងអត់ព្រមកាត់ទេអាហ្នឹងគឺត្រូវបាត់បង់ជីវិតតែខ្ញុំនិយាយរឿងសាហាវតិចហ៎និយាយរឿងមុនបានហើយអញ្ចឹងសម្រាប់យើងមានមុនតោះយើងយកមុនចេញហើយយើងលាបទឹកថ្នាំមិនជាយើងមានមុនហើយយើងអត់យកចេញហើយយើងលាបទឹកថ្នាំទឹកថ្នាំមិនវាជួយអត់បានជួយបានតែរៀងយូរគេចេះឆ្ងល់មុខខ្ញុំយូរម៉េមុខខ្ញុំយូរម៉េចាយូរដោយសារយើងអត់យកមុនចេញបងឌីណារ៉ាខ្ញុំអត់ខ្លាចឈឺផងច
ាបងអរគុណដឹងថាបងឯងអត់ខ្លាចតែហ្នឹងតែអ្នកដតីខ្លាចតែស្អីស្អាតដែលកំពុងគេញិចហ្នឹងក៏គាត់ខ្លាចដែរគាត់ខ្លាចទាំងឈឺខ្លាចទាំងស្នាមភីរុំស្មលហាយចេចេហាយអូនហាយភីរុំស្មលសុខសប្បាយអូនអាណាលើអាណាលើហាយចេហាយអូនសំឡាញ់ Victory yourself Hello Victory ភាក់បរីប្រុសឬស្រីនឹងបងចាស់ស្រីស្អាតអូនស្រីស្អាតភាក់បរីក៏ដល់ប្រុសឡើងជូតហ្មងហ្នឹងហើយបច្ចៈប្រាប់គាត់ទៅហើយថ្ងៃនឹងមកគឺមានតែស្រីទេចានៅខាងកេងខាងនោះក៏ស្រីផនាលើនិយាយអញ្ចឹងមកអើមកមកប្រុសប្រុសដែរខាងនេះក៏ស្រីចាឡើងឈូតតែម្ដងតិចទៀតមកមួយទៀតគឺឈូតមួយទៀតចាគឺសិតតែឈូតឈូតហើយសូមបញ្ជាក់ណាសម្បល់របស់គាត់គឺសម្បល់សហើយអញ្ចឹងនៅពេលដែលយេវៃនៅពេលដែលគាត់ប្រើប្រាស់ទឹកថ្នាំ B Queen ទៅចាមិនមែន B Queen ជួយគាត់សទេគាត់សស្រាប់តែ B Queen ជួយស្បែកមុខរបស់គាត់ទន់រលោងហើយបាត់ក៏ក្រៀតក៏ក្រើមមុនទាំងអស់នឹងបាត់ចាហើយស្នាមទាំងអស់នឹងបាត់ឥឡូវមើលស្បែកគាត់ចាខ្ចីទេសទេចាបើដាក់ដៃវិធីការនេះដាក់ចិត្តទៅចាគឺក្អែកពំពងមួនបាត់មកគាត់លបហើយយើងមើលទៅលើស្បែកគាត់គឺលបហើយតាំងពីប្រើមកចាញិចបានជាលើកទី2ចិត្តមួយខែគាត់ថាមួយខែមួយខែអ្ហ៎ហ្នឹងហើយគាត់ប្រើបានមួយខែហើយចាដល់12ហ្នឹងក៏ដែរចែអ្នកដែលខ្លាចឈឺដូចអត់ហាននីអញ្ចឹងអញ្ចឹងអសិនខ្លាចឈឺវិញអត់ចង់មានហានីហើយផងឌីណារ៉ាអរគុណបងអរគុណឥឡូវបងប្អូនដែលមានបញ្ហាស្បែកណាមានបញ្ហាតិចយើងឆាប់ជាបាយើងឆាប់ស្អាតមានបញ្ហាច្រើនកុំមិននៅយូរកុំឲ្យបញ្ហាកាន់តែជ្រៅជាងនេះឆាប់ជាបាទៅទោះបីរយៈពេលយូរជាងអ្នកមានបញ្ហាតិចប៉ុន្តែយើងបានបន្តការជាបាអញ្ចឹងយើងមិនបានឲ្យវាបំបែកខ្លួនបង្កើតកូនបង្កើតចៅបំផ្លាញស្បែករបស់យើងទេចាឥឡូវបងប្អូនឃើញណាគឺសង្កត់ដឹងតែចេញតែម្ដងចាជារុំ small share ឲ្យហើយចេះស្អាតសម្លេងព្រោះមួយមើលអរគុណអូនអរគុណ
គីរាយ៉ាណិតទីតោតើវាអាចឡើងមកវិញដែរទេបន្ទាប់ពីសេវាកម្មហើយចាសម្រាប់ការព្យាបាលមុនយើងដោយការញិចមុនយើងញិចរួចប្រហែលជាប្រហែលថ្ងៃក្រោយទៀតវានឹងឡើងមកវិញពីព្រោះបើសិនជាយើងអត់លាបទឹកថ្នាំណាប៉ុន្តែប្រសិនបើយើងលាបទឹកថ្នាំវាអាចបានកើនឡើងមកវិញទេតែផ្ទុយទៅវិញវាបែរជាយកបញ្ហាដែលមាននៅក្រោមស្បែកនឹងចេញមកលើអញ្ចឹងបើយើងមើលខាងក្រៅគឺវាឡើងមកហើយអត់យូរទេយើងវាជ្រុះអាមុននឹងអស់ហើយព្រោះយើងជាបាលវាខុសពីយើងញិចមុនហើយយើងអត់ជាបាលបើយើងញិចមុនហើយយើងអត់ជាបាលវាបានត្រឹមតែសម្អាតមុនដែលនៅលើហ្នឹងឯងតែវាអត់យូរវាឡើងមកវិញណាមួយខែដោយសារ5 6ថ្ងៃឯងហ្នឹងឯងមួយខែជាងអីហ្នឹងយើងញិចអស់ហាតែមកក្នុងករណីខ្ញុំមិនដឹងថាកន្លែងគេញិចអត់អស់ឬក៏មិនទេសម្រាប់កន្លែងញិចអត់អស់នៅពេលដែលយើងញិចហើយត្រឹម3 4ថ្ងៃគឺវាឡើងមកវិញឯងតែខាងខ្ញុំបើសិនជាញិចហើយគឺមួយខែអីអស់បានវាឡើងមកវិញចាគីរ៉ាយ៉ាណិតទីតូបានលឺអូនវីឃ្វីនបានជំរាបជូនទេចាបើបានលឺហើយឆ្លើយទទួលបានឆ្លើយចាទទួលបានឆ្លើយចានេះក៏ដឹងកាប់ទៅស្រាប់មុខតោះមុខគាត់មុនកាប់មុខមែនចាមុនសាច់ចាអមុខរបស់គាត់គឺមានមុនខ្សាច់ចាមុខតោះហើយនឹងមានខ្ទុះមួយមួយអូខាងខោយឃើញទេឃើញខោមកទៀតនេះឃើញថាគាត់នៅទៅជាមួយនឹងនេះជួយជួយហើយសម្រាប់បងប្អូនដែលកំពុងទៅតាមដានរាល់ការ live វីដេអូសូមកុំភ្លេច share ម្នាក់មួយផង share តែម្នាក់មួយបានហើយបាច់ share ច្រើនទេកុំឲ្យវាមានបញ្ហាដល់បងប្អូនដែលខំជួយ share ទៅដល់មិត្តភក្តិបងប្អូនឲ្យគេដឹងហើយបើជាមានអ្នកដទៃគេខឹងទៀតចាសុំម្នាក់មួយម្នាក់មួយមកហើយអរគុណច្រើនសម្រាប់ការតាមដានតែងតែគាំទ្រដល់និងលើកទឹកចិត្តដល់អូនវីឃ្វីនរាល់ការ live វីដេអូតែងតែចូលមក view ក៏ដូចជាមានសំណួរឆ្លងឆ្លើយដែលបង្កឲ្យបរិយាកាសកាន់តែ happy ចាអរគុណច្រើនបាំងដៃច្រើនឃើញជាប់នៅដាក់ញីឥឡូវបងប្អូនអាចឃើញណានៅកន្លែងនឹងតែមួយគាត់ញិចជាច្រើនដងប៉ុន្តែនៅតែមិនទាន់អស់ដោយសារតើពពួកមុនមួយចំនួនវានៅសត្វជ្រៅនៃស្បែកវាមិនអាចញិចលើលើសើសើហើយអស់ទេអញ្ចឹងបងប្អូនស្រីគាត់ឆ្ងល់ថាគាត់ញិចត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 ិចអរតាំងថ្ងៃហើយនៅតែឡើងមកគាត់បារម្ភគាត់ភ័យគាត់ខ្លាចចាអូនប៊ីឃ្វីនយល់ពីអារម្មណ៍អ្នកដែលឡើងមុនហើយខំរកកន្លែងព្យាបាលហើយអត់ទាន់ឃើញផលតែតកវិធីសាស្ត្រអីក៏ដោយទឹកថ្នាំអីក៏ដោយការប្រើប្រាស់វាមានក្បួនរបស់វាដូចជាទឹកថ្នាំរបស់អូនប៊ីឃ្វីនវាមានក្បួនរបស់វាគឺត្រូវញិចមុនឲ្យអស់
ហើយលាបទឹកថ្នាំពួកបងប្អូនខ្លះក៏អត់ហ៊ានញិចអស់ខ្លាចស្នាមដូចបងប្អូនស្រីម្នាក់នេះគាត់ខ្លាចស្នាមពួកគាត់ថាមកគាត់ស្នាមយូរចេះចេះអត់ទៅហ៊ានញិចទេខ្លាចបាក់ខ្ញុំប្រាប់គាត់ថាអត់អីទេអូនញិចស្នាមតែប្រហែលថ្ងៃទេវានេះហើយតែសំខាន់អាការញិចនឹងទៅតែញិចអស់ញ៉ាំមុនណាអាការញិចហ្នឹងតើយើងញិចមុនអស់ព្រោះទឹកថ្នាំរបស់ B Queen លើកទី1តង់ទី1គឺសម្អាតមុនឲ្យខ្ទេចអស់មុនមិនវាចាប់ដើមជាបាស្នាមអញ្ចឹងនៅពេលដែលយើងមិនទាន់អស់មុនតង់ចាំបាត់ស្នាមទៅវារបស់រលាយតែញិចឈឺវិញក៏បាត់ហើយនេះវាយើងមើលមុខគាត់អីពីចម្ងាយបន្តិចណាឥឡូវយើងស៊ូមកមើលកន្លែងបាំងដៃឈប់ហ្នឹងចាក់សិនបងឡើងឈរឲ្យគួយមួយគាត់មកបានអូខេបានតាតែរៀងខ្សែដោតមានអីទេដកហ្មងទៅបងអូនសុំសុំខ្សែអូនអត់អីមកស្អៀងទៅណាគីឡូបងតិចក្បែរបានទេមិនយឺតទេត្រឹម10នាទីអញ្ចឹងឈឺដូចញិចលើកទី1អត់ដូចផលឈឺឈឺអត់អីឈឺបងឯងមកញិចតែម្ដងអត់ថាដូចមិនសូវទេតើបងដូចតើបងអត់ដូចតើបងអត់សូវឈឺដូចលើកតើបងតែបងឯងមកញិចបើគិតទៅមួយខែអូនអាចញិចបានដល់ទៅ4ដងអញ្ចឹងចន្លោះពេល4ដងហ្នឹងគឺមកអូនញិចលែងឈឺហើយរៀងសមគេនៅពេលដែលយើងស្គាល់រសជាតិញិចមុនតែបើយើងមើលនេះកំមខ្លះចង់ជ្រុះវិញយីងវិញយីបើមុខខ្ញុំញិចឡើងថែមចាមកពីការញិចយើងញិចអត់អស់ណាមកខាង Big Queen មើលនេះឥឡូវចង់ដឹងអាចមកខាង Big Queen មកតែ Big Queen មានអាស័យដ្ឋានផ្ទះលេខ 294C ផ្លូវ150ស្ថិតនៅចន្លោះទីក្រុងអាន់ឆើនិងពេលលុកសាំងមកវិញអ្នកមើលអត់ណា
មានមានអ្នកយល់តាមអធិស្ស្រ័យផងបងប្អូនសម្រាប់ដាច់ការ live ដោយសារតែ internet អត់ stable សម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខមុនខ្មៅស្អាតមុនតូចមុនធំមុនខ្លួនមុនច្បូកមុនកប់មុនកលាំងក្នុងខ្លួនមុនចលែនចុះបងមកយកយកអង្គុយតបប្រជាភ្ញៀវលោកចាំធ្វើការចាមិនតែក្នុងស្រុកណាលោកក្រៅស្រុកទៀតមិនដល់បានគេងពេញភ្នែកទេហេតុតែចង់អតិជនស្អាតកូរ៉េចិនជប៉ុនអាមេរិកអីអត់មានវលងាយទេចាគឺអត់បានដេកទេមកសម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខមុនខ្មៅស្អាតមុនតូចមុនធំមុនខ្ទុះមុនប្រព័កមុនកប់មុនចលែនមុនសាច់មុនខ្សាច់មុខសរសៃក្រហមស្បែកស្ដើងអាឡែកហ្ស៊ីមិនថាអស់លោកអ្នកមានបញ្ហាអ្វីក៏ដោយចា៎សូមអញ្ជើញមកជួបជាមួយនឹងអូនឌីឃ្វីនដើម្បីប្រឹក្សាមិនថាសម្រាប់បងប្អូនទី7អាចមកទល់ដែលអូនឌីឃ្វីនមានអាស័យដ្ឋានផ្ទះលេខ 294C ផ្លូវ150ស្ថិតនៅចន្លោះទីក្រុងអានជឺនិងពេទ្យលោកសង្ឃសម្រាប់បងប្អូនបងប្អូននៅនៅទីឆ្ងាយអាចថតស្បែកមុខកន្លែងដែលមានបញ្ហាផ្ញើមកកាន់ Fake Big Queen ដើម្បីទទួលបាននៅការប្រឹក្សាក៏ដូចជាការពិនិត្យស្បែកមុខតាមរយៈ Page ផងដែរចា៎មិនសាច់ឆ្អើនឹងបានយកសប៊ូទៅប្រើនៅសប៊ូសប៊ូដោះកោអត់ហ្នឹងញុំមិនទំតែញ៉ានោះហ្នឹងទៅតែញ៉ាឈឺសៃហ្នឹងហើយដុំតាន់អស់ពាក់កដាហ្នឹងអឺហ៎ទៅទំតែមកចេញញ៉ានោះបាទចា៎ដោយសារគាត់ជាមានមុនភាកច្រើនជាប្រភេទមុនខ្សាច់អញ្ចឹងហើយគឺត្រូវវែកច្រើនមែនតើមុនសាច់ហើយពួកមុនសាច់វាច្រឡោះច្រឡោះតាមរញើសមុនសាច់មុនអីមុនសាច់ចុះចែកមកឲ្យមុនសាច់មុនសាច់មុនសាច់មិនមុនខ្សាច់ទេមុនសាច់ចុះហ្នឹងហើយមុនខ្សាច់បើមុនខ្សាច់វិញគឺវាឡើងមកនៅលើមុខមកជាប់ស្អិតតាត់តាត់ទុយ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 អាហ្នឹងមុនខ្សាច់អានេះវានៅឃើញក្នុងហ៊ុនញើសតែវាអត់មើលទៅចេញស្ញេះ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 ណាអពុអមុនខ្សាច់ស្ញេះស្ញេះដូចនៅលើច្រមុះណាហ្នឹងអានោះបានគេហៅមុនខ្សាច់
ងខ្សាច់មុនកាមលែកយកទៅយកដបធំទៅហីដបទូអាលែកអោះលែកដបធំតាកាលហ្នឹងតែលែកលៀបច្រើនបានស្នាមខ្លាំងហ្នឹងហើយលែកវិញអត់ពេលអញ្ចឹងកន្លែងណាញឹកកន្លែងណាអីគ្នាបតរហូតពេលថ្ងៃទៅធ្វើការអីបតរបតរជោគជោគដែរហ្នឹងចាលែកមកហ្នឹងអត់ធ្វើការទេហ្នឹងអាហ្នឹងក៏ធ្វើការហ្នឹងចិត្តដល់បនចម្រើនចិនសម្ដេចមកហ្នឹងថ្ងៃទី12វិញថ្ងៃទៀតណាចំណាំជន់ហ្នឹងថ្ងៃតែដូចជាមួយថ្ងៃឯងបងម្ចាស់ account តាគេងម្នាក់ឯងរងាទេអូចាមានអ្វីឲ្យអូនវិកិនជួយបានចាសម្រាប់បងបើបងមានបញ្ហាស្បែកមុខសូមកុំភ្លេចថតស្បែកមុខបងកន្លែងមានបញ្ហាខ្ញុំមកកាន់ page B Clean Skin Care ហើយនេះម្នាក់ម្នាក់គេមានកន្លាំងខុសមួយតិចអ្នកអ្នកគឺខ្សោយហ្មងអត់កន្លែងខ្សោយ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 បញ្ហានឹងចំណល់បងគឺត្រូវបានដោះស្រាយដោយអូនឌីគ្វីនដែលជាអ្នកឯកទេសជាបាលស្បែកណាបងអញ្ចឹងបងមានចំណល់អីសូមថតស្បែកមកបងឡើយមានបញ្ហាខ្ញុំកាន់ពេកដើម្បីអូនឌីគ្វីនជួយដោះស្រាយជូនលាក់អើយលាក់អឺលាក់គីហ៎វាក់សាំងវាម្ដងមែនអត់ដឹងទេហ៎ហ៎អឺវាក់សាំងខ្លៅជាមនុស្សទៀតណាវាក់សាំងគាត់វាក់សាំងឯងចាក់សាំងបានមួយខែទៅការមនុស្សបានចាក់វាក់សាំងនៅមនុស្សនៅទៅចាក់អស់ហើយចាក់ឲ្យចាក់ឲ្យនេះមុនចាក់ឲ្យកូនកូនមានម្ដាយលាក់គីសណប់ម្ដាយហេឡូញ៉ាំរត់មានអ្វីឲ្យប៊ីគ្វីនជួយទេសូមបញ្ជាក់ផងដែរចាសម្រាប់បងស្រីអ្នកនេះគាត់មានបញ្ហាស្បែកមុខមុនសាច់គឺនៅតាមរញើសច្រើនមែនតើហើយគាត់ជាបាលជាមួយនឹងអូនឌីគ្វីនចិត្តមួយខែហើយហើយការជាបាលរបស់គាត់រៀងយឺតជាងគេដោយសារតែគាត់អត់សូវបានមកយកមុនចេញអញ្ចឹងគាត់ចំណាយពេលយូរអ្នកគេមកជាបាលក្រោយគេស្អាតចឹងអស់ហើយ
គាត់ជាបាល់មុនរៀងយូរបន្តិចណាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាមុនប្រភេទដូចគាត់កុំទុកចោលយូរអីព្រោះហ្នឹងវាធ្វើឲ្យរុនរោមរុនយើយើងរីកធំណាអញ្ចឹងឆាប់ជាបាល់ឆាប់ស្អាតនៅជួយដាក់តាំងតង់មួយមណិចណៃណៃចាដាក់តាំងតង់មួយអាប្រវែងនឹងសោះហើយមិនលឺអាគាត់ចិត្តឥឡូវនេះសម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខណាកុំភ្លេចនេះមុខទីការនេះគឺលាបទឹកថ្នាំដោយសារពេលយប់អត់បានលាបអញ្ចឹងខ្ញុំលាបពេលចាឡើង40នាទីជាងដោយសារពេលយប់អត់បានលាបខ្ញុំលាបពេលថ្ងៃប៉ុន្តែបកការស្មៅហ្មងចឹងមិនអាចតបាត់ទេណាពីទៀតអូខេអញ្ចឹងមកសូមរៀបរាប់ពីនេះដោយសារតវិធីការនេះពេលយប់អត់បានលាបអញ្ចឹងលាបពេលថ្ងៃមិនមែនមានន័យថាទឹកថ្នាំ B Queen លាបបានតែពេលយប់មុនពេលចូលគេងទេប៉ុន្តែដោយសារពេលយប់មុនពេលចូលគេងហ្នឹងគឺជាពេលដែលគ្រប់គ្នាគេងទាំងរួមទាំងអ្នកលាបហើយនិងអ្នកផ្ទះអញ្ចឹងអត់មានអ្នកណាចំអែចំអន់លេងថាកូនវ៉ិនចាតិចច្រឡំថាមុខមើលមុខទីការនេះគេច្រឡំថាកូនវ៉ិនអីវ៉ិនទៅចាកូនតាច្រនទេចាកូនតាប្រាក់ឈនម៉ាក់សួនសុខិនចាខ្ញុំតនណាគេនឹងហើយលឺហើយដឹងហើយខ្ញុំតនឹងលឺហើយពិសីពិសីបងមុខខ្ញុំសម្បោកខ្លាញ់មុនកាប់ច្រើនអូននៅខេត្តឬនៅភ្នំពេញអូនគ្រាន់តែឯងបង្ហាញមុខធ្លាក់យូរអស់លេង40នាទីមុខឯងវាអន់អត់មានចំណុចតាក់ទាញដល់ម្លឹងផងវិញតែមើលមុខអូនឫសម្ដងចាំចឹងចាំមើលមុខអូន B Queen វិញឥឡូវខ្ញុំសូមអានណាបងមុខខ្ញុំសម្បោខ្លាញ់ហើយមុនកាប់ច្រើនចាអូនពិសីជួយថតស្បែកមុខអូនកន្លែងមានបញ្ហាផ្ញើមកាន់ពេកតិចមកណាសូមបញ្ជាក់សម្រាប់អ្នកដែលមានមុខខ្លាញ់កម្រិតណាក៏ដោយក៏ B Queen ជួយបានដែរអឺសម្រាប់មុខទីការនេះគឺមានមុនលើថ្ងាសច្រើនលើផ្ពាល់អត់មានទេតែឥឡូវលើថ្ងាសស្អាតអស់រលីងបើលុបមុខជូតមុខហើយគឺឡើងអាឡងតែម្ដងអឺសម្រាប់ទឹកថ្នាំ B Queen គឺយើងព្យាបាលមុខណាគឺព្យាបាលគ្រប់បញ្ហាប្រភេទស្បែកទាំងអស់អូខេពិសីបើអូននៅភ្នំពេញយ៉ាមកបងនេះរាជពិសីបើអូននៅភ្នំពេញអូនអាចមកពិនិត្យស្បែកមុខនិងប្រឹក្សាជាមួយអូន B Queen បានណាហើយសូមបញ្ជាក់សម្រាប់ការប្រឹក្សាសម្រាប់ការពិនិត្យស្បែកមុខគឺមិនយកប្រាក់ទេគឺ free ជូនចាខាង B Queen លក់តែទឹកថ្នាំគិតតែថ្លៃញិចមុនទេសម្រាប់ញិចមុនម្ដង10ដុល្លារចា40000ចាហើយសម្រាប់ការព្យាបាលទឹកថ្នាំយើងមានដបតូច35ដុល្លារចំណុះ50មីលីលីត្រហើយសម្រាប់ដបធំចំណុះ100មីលីលីត្រតម្លៃ60ដុល្លារប្រើបាន72ខែណាបងនាគរាជមុខបលាក់អីគេហ្នឹងចាចាបលាក់ទឹកថ្នាំ B Queen ចាយ៉ាប់ហ្មងបងនាគរាជនេះចាមានអារម្មណ៍ថាប្រើហើយជឿជាក់ចាតែជនគឺកំពុងតែគេងរងចាំជាបន្តបន្ទាប់ឥឡូវហ្នឹងខ្ញុំកំពុងតែគៀកគិតជាមួយនឹងអតិជនម្នាក់ទៀតចាជាស្រីស្អាត
បងនេះគារីចាហ្វ្រីពិនិត្យខ្លួនអត់បងឯងទុកឲ្យខ្ញុំអ្នកពិនិត្យឲ្យខ្ញុំពិនិត្យឲ្យខ្ញុំឡាយវីដេអូទៀតទៅខ្ញុំពិនិត្យតាំងពីក្បាលដល់ចុងជើងទៅគ្រប់កលុកកលៀតអត់មានចៅមួយបងឯងទេឡាយវីដេអូតើងាប់អើយអូនព្រឹមព្រៃមិនចេះមានស្នេហ៍តិចទៀតមានស្នេហ៍អូនចាហាង Big Queen មានអាស័យដ្ឋានផ្ទះលេខ 294C ផ្លូវ150ស្ថិតនៅចន្លោះទីក្រុងអាន់ឆើនិងពេទ្យលោកសាំងចានេះគឺតែបៃតងបន្ទាប់ពីគាត់ញៀចមុនរួចយើងសម្អាតមុខរបស់គាត់ដោយទឹកអុកស៊ីសែនណេដើម្បីសម្លាប់មេរោគហើយយើងឲ្យវារៀងស្ងួតបន្តិចយើងចាប់ដើមលាបចាគឺតែបៃតងអូខេសុំញិចកមកគ្រាប់ទៀតអត់អីឲ្យតែមានប្រាប់មកញិចឲ្យញិចជូនតាមសំណូមពរចាជួយបានបើមានអតិជនស្រីស្អាតណែនាំផងហាមានតែនៅក្បែរវិធីការនេះស្អាតធានាខ្ជូតត្មងបងឯងបើបងឯងចង់ដឹងមកមកសំខាន់អ្នកម្ដាយគឺនៅចិត្តនេះទេចាអ្នកម្ដាយចាបើបងមកត្រូវពាក់មួកសុវត្ថិភាពឲ្យបានជាប់លាប់តែដាក់ខ្សែក្បាត់ឲ្យបានត្រឹងរឹងអូនប្រឹមប្រែងញិចម្ដងម៉ានចេចាញិចម្ដង10ដុល្លារអូនញិចមុនម្ដង10ដុល្លារហើយសម្រាប់ការប្រឹក្សាអូនគឺហ្វ្រីណាពិនិត្យជូនហ្វ្រីសម្រាប់ការញិចមុន10ដុល្លារតែថ្ងៃនេះគឺជាថ្ងៃចុងក្រោយប្រូម៉ូសិនហើយប្រូម៉ូសិនគឺមានតែពេលព្រឹកទេចាពេលថ្ងៃមិនមានទេបងនិយាយនិយាយលេងទេបងនិយាយលេងតែអូននិយាយមែនណាបងបើបងឯងមកពិនិត្យអូនអូខេនឹងពិនិត្យជូនចាពិនិត្យជូនបងឯងហ្វ្រីទៀតតែសុំតម្លៃវីដេអូជាការដោះដូរឯងបងបងនិយាយតែចេះសុំទុកប្រម៉ូសិនមួយមកហួសពេលហើយថ្លៃហួសពេលហើយថ្លៃអត់មានក្តីស្នេហាទេមាននៅប៉ោយប៉ែតអត់ចេះនៅប៉ោយប៉ែតពួកបងមានអភញ្ញាទឹកថ្នាំទៅអូនអត់មានបងឯងប្រមូលគ្នាបានលើសពី10នាក់ពួកបងទៅប្រមូលបានអត់អូនប្រឹមប្រែងចេះមានមិនចេះមានស្នេហ៍បងអូនប្រមូលបានពួកបងឡើងទៅប៉ោយប៉ែតលើសពី10នាក់ណាចេនិចជាចេនិចពួកមកហ្នឹងចឹងហ៎អញ្ចឹងបងអូនបងឯងមែនទេចាសួស្ដីចេនិចអឺសម្រាប់ចងល់ពាក់ព័ន្ធមួយបញ្ហាស្បែកអាចសួរបានណាសួរហើយអរគុណសម្រាប់ការវាយូបងលៀបអីបងចាជានិចបងលៀបទឹកថ្នាំ B Queen ដោយសារពេលយប់មិនបានលៀបគឺលៀបពេលថ្ងៃតិចទៀតគឺដោះលាងមុខនឹងសាប៊ូទៅដោះកោស្រូវសិលីចាស់គឺតុនអាឡូងគឺថាអាឡូងតែម្ដងចាអឺ Belle Davi Hello Belle Davi This is Big Queen Skincare and Big Queen Cosmetic. We have service to provide a healthy skin. If you have any skin disease, just comment in this video. Drop your comment or, and also you can shooting your picture and send to our page. We have two pages. It is Big Queen Cosmetic and Big Queen Skincare. We will try to respond back. Leave us your problem and we will solve your problem. Thank you for keep watching. Please like our page, follow our page and put C first to keep checking and update any new information about skin treatment and skin care.
Thank you for keep watching. Please share this video to your friend. If they have any problem, just comment in this. Thank you. អូនប្រំប្រៃមិនចេះមានស្នេហ៍អត់អីទេចែចឹងខ្ញុំញិចនៅនឹងក៏បានដែរចែអរគុណអរគុណអូនអរគុណសម្រាប់ចងល់ទៅបីអូនញិចនៅនោះក៏អូនអាចសួរពួកបងបានដែរណាពួកបងបើកទូលាយសម្រាប់អ្នកមានបញ្ហាទៅបីអូនប្រាប្រាស់អីក៏ដោយអូនឆ្ងល់អូនអាចសួរបានចាអូនប៊ីឃ្វីនចិត្តទូលាយណាស់ចិត្តទូលាយណាស់អត់មានអេកូអញ្ចឹងអេកូខ្លួនឯងនិយាយថាប្រើទឹកថ្នាំ B Queen ហើយស្រឡាញ់មុខខ្លួនឯងហ្មងណាមិនអួតទេណាពួកវិធីការនេះមិនម្ចាស់ផលិតផលវិធីការនេះអ្នកប្រើឯងចែអួតតិចទៅពួកយើងចាប់អាមស្រឡាញ់ខ្លួនឯង Hello ចូល live video អត់ចែនៅ live video មែនណាចូលអត់ចាក់អត់ចង់ល្បីឥឡូវស្អីស្អាតកើនមកមួយទៀតហើយចាបន្ថែមស្អីស្អាតមកមួយទៀតហើយអាអញ្ចឹងម៉ាស់មុខសម្រាប់អីលវលឡើងចូល live អត់ live មកគាត់ហ្នឹងឡើងកាឡូងហ្នឹងនៅស្នាមណាហ្នឹងឯងនៅតែស្នាមបន្តិចហ្នឹងគ្នាអាឡេកស៊ីមុខឡើងអាលួយឥឡូវមុខឡើងឈឺអូកំពុងតែតឹងតែឥឡូវលៀបអាលួយណាស់ទៅណាស់ហើយឡើងឈឺកូនគេរកណាស់រੂយ៉ាងរੂแล้วค่ะចូលអត់ចូលអត់វាយឲ្យមើលមើលតន្តិចបានណាបានចូលមកមានអីពួកតិចទៀតដល់វគ្គជូតទឹកអុកស៊ីសែននេះសិនណាអូហើយចាគាត់ញិចហើយឯងដល់វគ្គជូតទឹកអុកស៊ីសែននេះគាត់មកគាត់ប្រើទឹកខ្ញុំគាត់ប្រើលុយមួយខែឯហ្នឹងគាត់អត់ស្អាតគាត់នេះហើយគាត់កេះថ្នមថ្នមអរគុណសម្រាប់អ្នកដែលសែនរូបភាពចូលមកកាន់ផេកណាបន្តិចទៀតពួកខ្ញុំបិទការ live video ពួកខ្ញុំតមត្រឡប់ទៅវិញសំណាងវ៉ាន់ Hello Hello សំណាងវ៉ាន់តែការជួយទេចាខ្ញុំមកខាតែមកគាត់ដូចខ្ញុំណាគាត់មានស្នាមហ្នឹងគាត់មានស្នាមហ៎គាត់គាត់នៅរុនយើងធំមិនមុនសាមុនសាគាត់ច្រើនតែល្អគាត់ប្រើទឹកឆ្នាំទៅវាអត់ប្រហោងមុខទេតែយាយឯងក៏អត់មានប្រហោងអីនៅតែស្នាមតែយាយប៉ែកយាយប៉ែកអង្គេដែរតោះមិនខាងទៅប្រជុំអត់បានទេសំណាងវ៉ាន់ប្រម៉ូសិនគេប្រហោះប្រហែលហើយហើយអត់ទាន់ប្រម៉ូសិនជួយមិនបានទេចាគ្នាអូនប៊ីឃ្វីនណាអង្គុយតន្ទឹងរងចាំបងសំណាងវ៉ាន់ឡើងចាំខ្សែជួយជាដាចាំប្តីណាឮអត់អូនប៊ីឃ្វីនអង្គុយរងចាំបងសំណាងវ៉ាន់ឡើងខ្សែជាសិលាចាំប្តីឯពេលណាបងមករកអូនចាបងសំណាងវ៉ាន់ខ្ញុំលៀបទឹកថ្នាំខ្ញុំលៀបទឹកថ្នាំអត់បានបិទអីទេហើយទឹកថ្នាំនឹងវាទៅស្ងួតតែជាខ្ញុំឡាយវីដេអូតែបៃតងគាត់ចប់គឺខ្ញុំចាប់ដើមសម្អាតមុខខ្លួនឯងហីទៀតពិតខ្ញុំទៅលាបខ្ញុំអត់ចង់សម្អាតទេចាខ្ញុំលាបជំនាន់ជំនាន់ទី3ហ៎អញ្ចឹងឲ្យបងលាបរងថ្ងៃជំនាន់ទី3ហ៎ចាឯងទៅចម្លែករបស់ខ្ញុំមែនអឺជំនាន់អឺនិយាយចាំបានត្រឹមត្រូវតែនិយាយឯងចង់បានជំនាន់ទី3ឬទី4គាត់ចង់បានទី4គាត់ចង់បានទី4ទី4អត់មានស្តុកផងហ្នឹងអឺចុះអានេះមិន
អានឹងទី3ទាំងអស់ហ្នឹងចាំចាំយកទី3តទៀតទេគេចង់យកទី4ចាំស្អាតទេចៃងងគាត់លេងតាមជិះមកអូគ្នាណឹកឥឡូវយកទី3ទៅប្រើសិនសួរអាយហ៎ត្រាំផាញ់ហ្នឹងមកគេខាងតតាបងថាចាំតិចទៀតជួបគ្នាខ្ញុំអត់ដឹងណាខ្ញុំស្មានថាផាយកចំណងទី3ទៀតហ៎អត់ដឹងគាត់ចង់បានអាទី4ចាឥឡូវនេះគាត់សម្អាតដោយទឹក delivery ឲ្យដល់កន្លែងឡានសម្អាតដោយទឹកអុកស៊ីសែនទេសម្អាតរួចគឺយើងចាប់ដើមតែបៃតងហើយយើង delivery ឲ្យភ្ញៀវតិចតែកុំអត់ភ្ញៀវណែណាណែណាអ oh, ូអត់អីទេចិត្តនឹងនឹងហើយរៀបចំអីទទួលភ្ញៀវផងណាទៅដល់ផ្ទះបើតែស្អាតយើងទៅខាតទៅក៏ហើយអស់ហួងបានហើយអត់ញិចមុនទេចាចាអឺបូនស្រីស្រីស្អាតគេនេះគាត់ញិចមុនហើយឯងចំណែកឲ្យខ្ញុំវិញអត់មានមុនទេព្រោះមុនត្រូវបានព្យាបាលអស់តាំងពីសតវត្សអឺទឹកឆ្នាំជំនាន់ទី1តាំងពីអាក្តៅក្ហាយក្ហល់ហើមចាគឺព្យាបាលដល់តាំងពីជំនាន់ទី1ហ៎អឺចាចកសមុទ្រអុកខុងជួយផងបិសាចសក់ខ្មៅជួយផងប៉ាជេលោកគ្រូខាងជេងស៊ីមកដបងជើងកាងឡាអត់ដបងជីងកាងដបងជើងកាងដបងជើងកាងអូយជួយអើយញ៉ាំបងបងបងកញ្ចក់សមុទ្រសក់សបាយទេបងសំឡាញ់បាទអូនឥឡូវនេះបិទការស្មៅឲ្យអូនប៊ីឃ្វីនចាអូនប៊ីឃ្វីនបិទការស្មៅវិធីការនេះគឺបិទតែបៃតងចំណែកអតិជនចាគឺដល់វគ្គបិទតែបៃតងច្រឡំទីអូនប៊ីឃ្វីនគឺលាបទឹកថ្នាំអូនប៊ីឃ្វីនគឺច្រឡំវិធីការនេះលាបទឹកថ្នាំវិញអស់ហើយចាវិធីការនេះក៏លាបជន់មកចាចាវិធីការនេះក៏លាបទឹកថ្នាំអូនប៊ីឃ្វីនបិទការស្មៅចាហើយអតិជនកំពុងតែបិទតែបៃតងអូខេឥឡូវខ្ញុំដកផ្កាស្មៅឲ្យមើលនៅពេលដែលយើងបកផ្កាស្មៅនៅពេលដែលយើងបកផ្កាស្មៅចេញទៅវាមិនខ្មិចណាពេលបកមកចំហាយក្តៅវាចេញពីក្នុងមុខយើងហ្មងណានិយាយទៅខ្ញុំអត់សូវស្រួលខ្លួនទេអញ្ចឹងខ្ញុំអីគេបិទវាដើម្បីសម្រាកវាផងខ្ញុំតាអ្នកញ៉ាំនំប៉ាំងអឺយាយប៉ែនេះស្ដាប់ច្រឡំលហោចៅឯងហៅបុកឡងទៅដាក់ម្ទេស5 10គ្រាប់អលៀតគូតឯងហ្មងអូខេឥឡូវខ្ញុំកំពុងបកការស្វាយណាបាននិយាយត្រូវឆាតប្រាប់ផងចែសំណាងបាននិយាយអីគេនិយាយអីគេសំយកថ្លៃជួយបានឯចាចាចាអូជូជូនសេងឈូបេប៊ីដើរបានហោចលុយគ្រប់ផលិតផលអត់ថាអីម៉ាត់អស់លុយរាប់រយអត់អីទេសំណាមបានចាំឆាប់មកផេកខ្ញុំមកខ្ញុំនិយាយជាមួយត្រូវរើគ្នាមិនតាន់ត្រូវទេអាចឹងអញ្ចឹងសំតិចកុំឲ្យខូចពេកពេកហ្នឹងខូចនេះផ្កាស្មៅនៅពេលដែលយើងបិទតើអត្ថប្រយោជន៍របស់វាមានដូចជាទី1វាផ្ដល់សំណាមដល់ស្បែកមុខយើងវាធ្វើឲ្យស្បែកមុខយើងត្រជាក់ណាហើយទី2វាជួយបឺតយកសារធាតុពុលដែលមាននៅក្នុងស្បែកមុខយើងដូចជាតាមរញើសអីហ្នឹងគឺវាជួយបឺតទី3គឺវាជួយធ្វើវាជួយបឺតកម្ដៅហើយឬក៏យើងមានអារម្មណ៍ថាយើង stress មកពីការងារហត់ក្តៅក្នុងក្បាលក្តៅក្នុងអីអញ្ចឹងពេលដែលយើងបិទយើងបកមកក៏វាកាត់បន្ថយដែរហើយមួយទៀតគឺវាជួយចិត្តរញើសដូចគ្នាយកឯងចាំតិចចាំឯងនិយាយហ្នឹងហើយអូខេសំណាងបានអស់លុយហើយ
ធ្វើម៉េចចោលធ្វើម៉េចលើសម្រាប់អ្នកដែលមានបញ្ហាតាក់ទងជាមួយនឹងស្បែកមុខអាចឆាតមក Big Queen ផ្ទាល់ណាដើម្បីទទួលការប្រឹក្សាពីខាង Big Queen ហើយការប្រឹក្សានឹងដែរគឺយើងអត់មានគិតលុយទេគឺ free ឲ្យណាសល់តែ5000រៀលក្នុងខ្លួនថ្ងៃណាដាច់បាយអាចមកខ្ចីសុំសុំទៅលេខបានណាអត់អីទេបងធីការនេះក៏ថាម៉ាក់គាត់លក់បាយថ្ងៃណាត្រូវដាច់យ៉ៃដាច់អីអាចមកដាក់បានទៅបានញឹកពេកក៏បានដែរតែគេអត់លឺហេងវិញគេអត់លឺអីទេហើយโอเคឥឡូវនេះសូមជួបអតិជនសិនមួយទៀតសម្រាប់បងប្អូនដែលគាត់មានបញ្ហាដល់ពាក់ព័ន្ធជាមួយនឹងស្បែកមុខដូចជាបញ្ហាមុខគាត់អាឡែស៊ីមុនសាច់មុនអីក៏ដោយដែលពាក់ព័ន្ធមួយបញ្ហាមុនហើយគាត់ធ្លាប់ព្យាបាលច្រើនកន្លែងហើយនៅតែអត់បានផលគឺគាត់អាចមកសាក់ Big Queen បានណាហើយគាត់អាចសាក់ឬក៏គាត់អាចសួរសំណួរឲ្យអស់ចម្ងល់ហើយចាំគាត់យកទៅគិតហើយមកសួរទៀតក៏បានដែរព្រោះខាងខ្ញុំគឺខ្ញុំ openនិយាយទៅតលាយហ្មងអត់កំណាញ់អីនៅក្នុងការប្រឹក្សាអតិជនទេអូខេហើយសម្រាប់អ្នកគាត់តែចង់សួរហើយអត់ទាន់ចង់ទិញសួរបានណាព្រោះអ្នកខ្លះគាត់អត់ហ៊ានសួរទេហើយសួរហើយគ្នាមិនទាន់ចង់ទិញសុខចិត្តប្រាប់មិនចេះត្រាំចោលអីទេប្រាប់តែអត់ទាន់ចង់ទិញប្រាប់តែអត់អីទេនិយាយទៅអ្នកខ្លះគឺគាត់អត់ទាន់ទុកចិត្តឬក៏អ្នកខ្លះគឺគាត់គិតថាចាំតិចទៀតសិនទៅគាត់អន្សំលុយអន្សំកាក់ទៅកុំមិនក៏ដោយគឺ openបងសុនដាចង់ប្រឹក្សាជាមួយហ្នឹងហើយបងម៉ែមកដល់ផ្ទះហ្មងមកអង្គុយប្រឹក្សាពីអ្នកតតលក៏បានដែរខ្លាំងបាក់អត់ចេះចាយហ្នឹងហើយមកមកបងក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 ងបងខាងដើមនេះចូលយូរនេះតើគាត់អត់ទេខ្ញុំនិយាយពលឺនេះវារៀងកងចាំខាងស្មានខោគោចាំមកអូខេអត់ប្រឹក្សាតាមនេះបានអត់បានបើអញអត់ព្រមឆាតមកអត់ឃើញឆាតមកសោះឥឡូវអូខេចូលប្រឹក្សានៅតាមឆាតណាបងចូលរៀង private តិចកុំឲ្យវា public ខ្លាំងពេកយើងមានការសម្ងាត់យើងនិយាយតែពីអ្នកយើងបានហើយអូខេអរគុណបងទាំងអស់បងអរគុណបងប្អូនទាំងអស់គ្នាដែលតាមដាន Big Queen កន្លងមកសង្ឃឹមថាបងប្អូននៅតែបន្តតាមដានហើយក៏ដូចជាគាំទ្រ Big Queen តទៅទៀតណាកាលណាមានកម្មវិធីផឹកស៊ីចុះបងអូន Big Queen អត់ចេះផឹកផងធ្វើមិនចង់ឥឡូវអញ្ចឹងទៅបងអាដាអញចាត់ការទៅរៀបចំកម្មវិធីទៅខ្ញុំទៅអូថ្ងៃ21 Birthday Lucky កូនខ្ញុំបងថ្ងៃ21 Birthday Lucky កូនខ្ញុំក៏សល់ប្រុសក្បត់អូបបាយអូនហើយអូនឯងហោទូសັບណៃច្បាស់ថតរូបខ្ញុំបងមើលតិចម៉ែបើសិនជាអាចមានពេលទំនេរអាចឈប់មកជួបបង Big Queen តិចក៏បានដែរអូខេឥឡូវអរគុណបងប្អូនទាំងអស់គ្នាខ្ញុំសូមជួបគ្នាតិចណាអរគុណបាយបាយខ្ញុំគេឲ្យជទាវបងប្អូនបុណ្យនីចាជទាវនីបុណ្យនីអូខេអរគុណបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមជម្រាបលាសិនណាព្រោះខ្ញុំត្រូវការជួបអតិថិជនគាត់កំពុងរង់ចាំណាបាយបាយ